នេះគឺជាក្បួនដូនតារបស់អ្នកកម្ពុជាបាទហ្នឹងហើយផលិតទឹកត្រីត្រឹមត្រូវហ្នឹងផលិតនៅក្នុងធុងឈើវាអាធុងនេះជាង10តោនត្រី10តោនត្រីបាទជាង10តោនត្រីហើយអាខ្លះ7 8តោនបាទ5តោនតាមធុងតាមដំណើរវាយើងនៅក្នុងខេត្តកំពតអ្វីដែលសេះសល់ពីមុនមកហ្នឹងយើងឃើញថាធុងមួយហ្នឹងដែលថាបន្តវេនតវេនដាក់ចំនួនចាស់ចាស់បាទរហូតដល់យើងចំនួនក្រោយហើយនឹងអាចតរហូតដល់ចំនួនក្រោយទៀតប្រហែលឆ្នាំមុនប្រហែលឆ្នាំមុនចូល100ឆ្នាំហើយ100ឆ្នាំបាទចូល100ឆ្នាំហើយក្នុងនេះបាទឃើញធុងច្រើនណាស់នៅក្នុងរោងនេះតើមួយឆ្នាំប្រហែលជាប្រមាណតោនលោកត្រីមួយឆ្នាំឆ្នាំយើងអាចថាចូល30 40តោន50តោនរហូតដល់100តោនទឹកត្រីដែលយើងអត់ទាន់ប្រើរបស់អ្វីចូលថាទីហោយកប្រើស្ករចូលហើយចូលសម្រាប់អំបិលលេខត្រីហ្នឹងយើងមិនទុកមួយឆ្នាំពីរឆ្នាំទេអាចទុក20ឆ្នាំក៏បានដែរអូហើយសារវាដូចជាស្រាមួយដែលយើងទុកហាងកាន់តែយូរកាន់តែល្អអ្វីកូនដៅចាស់កូនសាយយើងគិតថាប្រមាណឆ្នាំពីរក៏យើងស៊ូដែរស៊ូរហូតដល់ថ្ងៃដែលយើងអាចនាំផលិតផលហ្នឹងមួយអាចនាំចេញទៅក្រៅបាទនេះខ្ញុំកំពុងនៅក្នុងរោងមួយដែលមានធុងអូយធុំធុំមែនទែនបាទហើយបងប្អូនមើលតំណងនេះជាធុងបិទស្រាអញ្ចឹងប៉ុន្តែមិនមែនស្រាទេបាទទីនេះគឺជាកន្លែងបិទទឹកត្រីនៅលពូបាទតាមទៅបាទហើយធុងទាំងអស់មានប្រហែលនេះធុំធុំហ៎វាអាចរហូតដល់ថ្ងៃនេះអាចថាជាង30 40ធុងហើយតែយើងមើលយើងកំពុងត្រៀមលក្ខណៈបាទទៅបានច្រើនទៀតទៀតបាទហើយឃើញធុងខាងនេះធុំធំជាងនៅខាងមានធុំមួយមួយរបស់វាមានចំណុះតោនវាដូចអាធុំនេះជាង10តោនត្រី10តោនត្រីបាទជាង10តោនត្រីហើយអាខ្លះ7 8តោន5តោនតាមធុំតាមដំណើរវាបាទតោះគ្នាខ្ញុំកំពុងនៅកន្លែងសិប្បកម្មនៅហេងនៅកពតបាទតោះគ្នាដែលធ្លាប់ញ៉ាំទឹកត្រីប្រកបជាល្បីអូទឹកត្រីកពតយើងល្បីខ្លាំងមែនទែនហើយថ្ងៃនេះនាំតោះគ្នាមកមើលថានិយាយរួមខ្ញុំជាអ្នកញ៉ាំទឹកត្រីមួយដែរប៉ុន្តែមកកន្លែងកពុះឲ្យភ្ញាក់ផ្អើលមែនទែនដោយសារយើងកំពុងធ្វើបានស្តង់ដាខ្លាំងមែនទែនបាទទាំងបានស្តង់ដាជាតិស្តង់ដាអន្តរជាតិហើយយើងក៏ធ្វើបានទាំងពីរហ្នឹងបាទហើយថ្ងៃនេះខ្ញុំនឹងនាំទាំងអស់គ្នាមកមើលថាតើទឹកត្រីរបស់ខ្មែរយើងមានលក្ខណៈពិសេសបែបណាអស្ចារ្យបែបណាហើយតើអ្នកគ្នាមើលទៅធុងហ្នឹងហើយបាទហើយធុងនេះមានប្រវត្តិយ៉ាងម៉េចពីពូនៅក្នុងការយកមកផលិតទឹកត្រីនេះបាទពិតជាល្អណាស់សម្ដួលដែរសួរចំអ្វីដែលជាបេះដូងរបស់ខេត្តកំពតបានន័យថាយើងនៅក្នុងខេត្តកំពតអ្វីដែលសេះសល់ពីមុនមកហ្នឹងយើងឃើញថាភូមិមួយហ្នឹងដែលថាបន្តវេនតវេនដាក់ចំនួនចាស់ចាស់បាទរហូតដល់យើងចំនួនក្រោយហើយនឹងអាចតរហូតដល់ចំនួនក្រោយទៀតប្រហែលឆ្នាំមុនប្រហែលឆ្នាំមុនចូល100ឆ្នាំហើយ100ឆ្នាំបាទចូល100ឆ្នាំហើយក្នុងនេះបាទហើយងំដល់វេនយើងចូល700ឆ្នាំទៀតលើហើយបាទបាទហើយងំវេនដល់ហើយទៀតខ្ញុំគិតថាធុងនៅនៅព្រោះដោយសារអូនឃើញហ៎បានធុងដែលយើងកំពុងដាក់ត្រីសពថ្ងៃគឺនៅនៅគុណភាពវានៅល្អសម្រាប់យើងធ្វើទឹកត្រីតែម្ដងអូបាទបាទន័យថានេះគឺជាក្បួនដូនតារបស់អ្នកកម្ពុជាបាទហ្នឹងហើយផលិតទឹកត្រីត្រឹមត្រូវនៅផលិតនៅក្នុងធុងឈើអ្វីដែលជាភាពវិរៈដែលគាត់បន្តគេតម្លៃឲ្យនេះគឺល្អណាស់សម្រាប់
ពេកពេកចំណត់ក្រោយបាទបាត់បងមកគាត់យើងត្រូវរក្សាគាត់ដូចគេដំណែបាទហើយហេតុអីចាំបាច់ត្រូវផលិតទឹកត្រីចេញមកពីធុងឈើដ៏ធំបែបនេះលោកបងបាទយើងតើគេថាអ្វីដែលយើងកំពុងតែតវ៉ាពីគាត់អញ្ចឹងអ្វីកាន់តែធំធ្វើឲ្យត្រីងុំកាន់តែល្អបាទអានេះគឺជាភាពមួយដែលយើងចង់បានថាអ្វីដែលយើងយល់ថាទីហោះត្រីដែលយើងត្រូវដាក់ក្នុងធុងហ្នឹងវាត្រូវមានភេរវលាវាទៀតអញ្ចឹងភេរវលាវាក្នុងធុងហ្នឹងវាកាន់តែល្អជាងអាស៊ីម៉ង់ធម្មតាបាទបាទអញ្ចឹងវាធ្វើឲ្យអាត្រីហ្នឹងវាងុំហើយវាលក្ខណៈដូចយើងធ្វើស្រាតាពាំងបៃជូធ្វើអីអញ្ចឹងណាគាត់ត្រូវការធុងមួយដែលគេថាបាក់លោះមកគេតាមគេធ្វើមកស្រានឹងល្អដែរអញ្ចឹងទឹកត្រីក៏ត្រូវការដូចគ្នាអញ្ចឹងត្រូវការព្រោះចាស់ចាស់ពីដើមគាត់មិនមែនជាគាត់ឃើញគាត់ត្រូវមានការភាពសាវជាវគាត់មួយដែរដើម្បីធ្វើទឹកត្រីដើម្បីឲ្យគេដំណើរកពោតរហូតដល់ថ្ងៃនេះតែមិនជាសាបសូន្យហ្នឹងហើយក៏មានប្រទេសផ្សេងៗក៏គេយកពីគាត់អីទៅគាត់ទៅធ្វើពីគាត់ដូចធុងឈើដូចយើងដែរបាទអ្វីដែលល្អហ្នឹងគឺភាពជាក់ច្បាស់ហ្នឹងគឺទឹកត្រីដែលមានថាបន្ទុំជាធុងឈើហើយវាមានរយៈពេលវាគ្រប់គ្រាន់ហើយវាធ្វើឲ្យកម្ដៅរោងគ្រប់គ្រាន់សម្រាប់ឲ្យសីតុណ្ហភាពវាហ្នឹងវាធ្វើឲ្យត្រីហ្នឹងងុំតាមបែបធម្មជាតិហើយវាអាចក្លិនពី1ខែទៅ1ខែរហូតដល់1ឆ្នាំវាចាប់ផ្ដើមមានក្លិនល្អសម្រាប់យើងយកប្រើប្រាស់ទៅដល់បាទអញ្ចឹងសម្រាប់ទឹកជ្រលក់សម្រាប់ស្អីស្អីហ្នឹងគឺបានន័យថារសជាតិវាគឺធ្វើឲ្យយើងហ្នឹងស្គាល់ថាដឹកឃើញទឹកត្រីហេវបាយដឹកឃើញទឹកត្រីហេវអីផ្សេងផ្សេងនេះជាបញ្ហាដែលចំនួនចាស់ចាស់ដែលគាត់បន្តទៅយើងរហូតដល់ថ្ងៃនេះក៏យើងនៅតែទទួលយកអាអ្វីដែលរសជាតិហ្នឹងវាឆ្ងាញ់ពិតប្រាកដមែនយើងមិនអាចនិយាយលើសបាននិយាយតែខ្វះបានទេអញ្ចឹងស៊ីសងអ្នកញ៉ាំគាត់ហូបមើលអត់សាកមើលដល់ថ្ងៃតែត្រីកពួនវាមិនអានេះអញ្ជើញមកដល់កន្លែងហើយអាចភ្លក់ដល់កន្លែងទីតាំងក៏បានដែរហើយក៏ល្អដែរសម្រាប់ខេត្តកពួនដែលយើងមានថាកំពុងដល់ហ្នឹងហើយកំពុងដែរវាអាបាខេត្តកំពុងដែររៀបចំថាហេដ្ឋារចនាសម្ព័ន្ធរៀបចំថាតំបន់ជុំវិញខេត្តហ្នឹងឲ្យទៅជាតំបន់ទេសចរណ៍ល្អដើម្បីតាក់ទាញភ្ញៀវអញ្ចឹងភ្ញៀវអាចអញ្ជើញមកដល់កន្លែងសិប្បកម្មយើងខ្ញុំដែរធ្វើផ្ទាល់ផ្លឹងផ្ទាល់ទទួលអាចមកញ៉ាំផ្ទាល់តែម្ដងបាទមកភ្លក់ផ្ទាល់មកភ្លក់តែម្ដងបាទហើយខ្ញុំរីករាយនឹងស្វាគមន៍នឹងអ្វីដែលអាចអ្នកដែលចំនួនក្រោយក្រោយឬមួយក៏ដែលយើងអត់តស្គាល់ហើយអត់តស្គាល់ថាអ្វីដែលយើងថាពាក់ព័ន្ធនឹងធំទឹកត្រីហ្នឹងបាទអញ្ចឹងអញ្ជើញមកមើលហើយអាចយកទុកជាអនុស្សាវរីយ៍ដើម្បីនៅជាសិស្សនេះក្នុងរយៈឆ្នាំហ្នឹងក្មេងៗចំនួនក្រោយដែលអត់ដឹងថាអូយតាមពិតទៅដូនតាអ្នកកពតគឺប៉កែគាត់នឹកឃើញរបៀបនៅក្នុងការផលិតទឹកត្រីដែលដាក់ចូលក្នុងធុងដែលធំធំនេះហើយមើលឈើក៏ប្រហែលជាប្រើឈើធំធំនៅបាទយើងមើលទៅឈើមើលតែវត្តផ្ដៅមួយមួយយើងឲ្យអ្នកវាយមុំវាយអត់ត្រូវណាវាទៅវាខ្នាតវាខ្នាតវាមានធំធំតែទំហំខ្នាតវាត្រូវវាយតែមិនកំឲ្យលិចទឹកអានឹងសុទ្ធតែមានក្បួនគាត់ប្រកបអញ្ចឹងថៃធុងនេះយើងត្រូវការរក្សាវាមិនមែនថាយើងស្រួលទេត្រូវការមួយឆ្នាំចាស់ត្រូវការតឹងឡើងវិញត្រូវការនិយាយថាធ្វើមិនកំឲ្យលិចគឺយើងត្រូវរត់មិនតឹងវាបាទតឹងឡើងវិញដើម្បីធ្វើមិនកំឲ្យធុងនោះវាលិចព្រោះធុងជើពិបាកជាងគេឧបសគ្គវាគឺបញ្ហាវាលិចនឹងឯងបាទវាអាំងស៊ីម៉ង់វាអត់លិចទេវាស្រួលអញ្ចឹងវាពីរនោះខុសគ្នាដាច់អញ្ចឹងអ្វីដែលយើងឆ្លាញ់ដោយបេះដូងមិនយើងធ្វើវាបានហើយបើយើងឆ្លាញ់ដោយបេះដូងទេការធ្វើរបស់យើងយើងនឹងបោះចោលហើយយើងគេថាណាបាក់យើងបោះចោលហើយបាទអានឹងជានិយាយថាជាក់ស្ដែងនៅពេលចំណត់ក្រោយដែលយើងគិតថាអាចខាងបបាក់ធ្វើចំណត់ចាស់ធ្វើទៅលិចអញ្ចឹងអានឹងយាយបោះចោលអានេះគឺស្ថិតនៅលើអ្វីដែលយើងឆ្លាញ់វាហ្នឹងហើយបាទហើយលោកពូនិយាយរួមមុខរបរមួយនេះលោកពូទទួលពីឪពុកញ៉ាណគូបាទពីមីគាត់មានធ្លាប់ប្រវត្តិគាត់មានធ្វើទឹកត្រីចំណត់ចាស់មុនបាទសល់តែជា
បានមកនៅជាមួយយើងបានរយៈពេល2ឆ្នាំដែរបាទគាត់ធ្វើអនិច្ចកម្មទៅដោយសារគាត់មានបទពិសោធន៍ទៅលើទឹកត្រីហ្នឹងចំណងចាស់ចាស់ដើមមកបាទអញ្ចឹងយើងមកបន្តវិញគាត់រហូតដល់ថ្ងៃនេះវាចូល30ឆ្នាំតែ95ដុល្លាររហូតដល់ថ្ងៃនេះវាអាចចូល730ឆ្នាំដុល្លារបាទ30ឆ្នាំហើយបាទបាទហើយទាំងអស់គ្នានិយាយរួមខ្ញុំមកនេះរំភើបមែនតើដោយសារមុននឹងមកចូលកន្លែងបន្ទុំនេះបានចូលមើលបន្ទប់កន្លែងលពូធ្វើបတ်បង្ហាញបាទកន្លែងទទួលភ្ញៀវហ្នឹងក៏ឃើញរូបមួយដែលដំបូលសង្កសីបាទបិទកន្លែងផលិតទឹកត្រីដំបូងហ្នឹងគឺកន្លែងដំបូលសង្កសីហើយលពូបានប្រាប់ថាកាលពីមុនមានបុគ្គលិកត្រឹមតែ2នាក់ទេនៅទីនោះហើយឥឡូវហ្នឹងគឺកន្លែងផលិតទឹកត្រីរបស់ខ្មែរយើងតែមួយកន្លែងនេះរបស់ខេត្តកំពតមួយនេះគូអូតោះនេះចូលមកហ្នឹងគឺស្តង់ដារផលិតទឹកត្រីហ្នឹងគឺដោយលពូបាននិយាយហ្នឹងរហូតដល់ថ្នាក់ជាតិរហូតដល់ថ្នាក់អន្តរជាតិគឺយើងធ្វើចេញមកមិនចាញ់ប្រទេសអាស៊ីផ្សេងផ្សេងទៀតដែលគេផលិតទឹកត្រីដែរទេបាទនេះគឺជាមោទនភាពធំមួយរបស់ប្រទេសកម្ពុជាជាពិសេសគឺអ្នកប្រពតតែម្ដងបាទហើយលពូពេលដែលចាប់ផ្ដើមដំបូងហ្នឹងយើងចេញពីដំបូងសង្កសីហ្នឹងតែហ្នឹងលពូមានក្តីសម័យមិនមួយមុខរបរទឹកត្រីនេះមុនទៅចាប់មុខរបរមួយមួយយើងគិតថាអ្វីគឺជាលក្ខណៈមួយយូរអង្វែងបាទហើយក៏គិតថាអ្វីជាសក្តានុពលរបស់ខេត្តដែរអញ្ចឹងយើងគិតថាក្នុងខេត្តយើងមានប្រខុសច្រើនណាស់បាទយើងនាំទៅធ្វើបាទដើម្បីកកកកាយនៅរាល់អ្វីប្រខុសដែលមាននៅក្នុងខេត្តយើងដែលមានសក្តានុពលអញ្ចឹងចំណែកដោយឡែកទឹកត្រីហ្នឹងក៏ជាសក្តានុពលរបស់ខេត្តកំពតមួយដែរដែលល្បីមិនមែនល្បីក្នុងខេត្តទេល្បីទូទាំងប្រទេសហើយក៏ល្បីរហូតដល់នាំចេញក្រៅដែរទៅឲ្យស្គាល់ទឹកត្រីកំពតអ្នកណាក៏គេបាទចង់ញ៉ាំវាចង់ទួតបាទហើយពោះសម្បែររហូតដល់នឹងយើងឃើញនៅក្រៅគេនៅលួចដាក់អាសកំពតនៅយើងនៅពីដល់ទីទៀតណាអានេះតាមយើងទៅទៅមើលជាក់ស្ដែងបាទនៅតែមានឈ្មោះកំពតមួយប៉ុន្តែទឹកត្រីមិនមែនកំពតទេបាទអញ្ចឹងកំពតយើងជាថាខេត្តហ្នឹងហើយវត្ថុធាតុដើមក្នុងខេត្តនេះគឺច្បាស់ណាស់ដែលធ្វើឲ្យតាក់ទាញថាទឹកត្រីដែលមានគេឈ្មោះរហូតដល់ថ្ងៃនេះដូចយើងដឹងហើយថាត្រីពាក់ព័ន្ធត្រីកាកើបបាទណាតោះចំនួនតោះចំនួនរហូតដល់ថ្ងៃនេះខ្ញុំឃើញត្រីនេះឯងនៅលើកំហងដបបាទគឺត្រីនេះមិញហ្នឹងមើលមួយលពូថាហៅត្រីឥឡូវយើងបាននេះបច្ចកកបីខាងសភៅជលផលយើងឃើញថាត្រីនេះប្រហែលជាត្រឹមត្រូវជាងគេប្រហែលជាអាចត្រីក្រចកក្របីបាទត្រីក្រចកកបីត្រីនេះប្រហែលជាអាចតែខ្ញុំសំបីចំនួនខ្ញុំក៏ខ្ញុំអត់ទាន់បានយកទឹកតាំងមួយដែលច្បាស់លាស់តពីដំណើរវាចាស់ចាស់ហើយពីខាងក្រសួងឬកម្មវិធីក៏គាត់អត់ទាន់ច្បាស់ដែរយើងហៅតគ្នាតែកាកើមយើងមើលអង់គ្លេសយើងហៅអង់ឈូវីអង់ឈូវីហ្នឹងគឺត្រឹមត្រូវតែបងភាសាអង់គ្លេសជាមួយត្រីហ្នឹងគឺត្រូវគ្នាតែម្ដងតែភាសាអង់គ្លេសដែលយើងនិយាយហៅទូទៅទាំងអស់គ្នាបាទហើយត្រីនេះតែត្រីនេះជាត្រីដែលយើងចាប់ពីកំពតមកតែម្ដងបាទយើងបានពីដែនសមុទ្រនៅខេត្តកំពតតែម្ដងបានន័យថាគឺបានន័យថាសមុទ្រយើងពីកែបរហូតដល់កោះកុងបានហើយសម្បូរណាស់ត្រីហ្នឹងបាទរហូតដល់គេមកចាប់ត្រីវិញយើងទៅទៀតនោះមិនមែនថាយើងនេះទេចាប់ត្រីវិញយើងទៅធ្វើទឹកត្រីនៅសកលទៀតបាទយើងមានតែថាសំខាន់បាទអ្វីដែលយើងសពថ្ងៃទំភក់នៅសមុទ្រដែលយើងមាននិយាយថាមរតករបស់យើងហ្នឹងគឺបានន័យថាបំរើនៅអ្វីវិស័យរបស់យើងបានច្រើនបាទមិនមែនតែចំពោះតែទឹកត្រីទេត្រីហ្នឹងគេប្រភេទវាមាន2-3ប្រភេទប្រភេទមួយទៀតគេអាចយកទៅចិញ្ចឹមទៅលើត្រីក្តោត្រីអីគេយកទៅធ្វើចំណីត្រីក្តោអីហូប
ខ្ញុំមានត្រីនេះទំហំមិនប៉ុន្មានលោកពូទំហំវាអាចប៉ុនកូនដៃប៉ុនមៀមដៃហើយអាចធំគេប៉ុនមេដៃអូត្រីទូចទូចដែរបាទប៉ុនមេដៃយើងប៉ុនដល់សម្បូរទៅដល់ឈាមលក្ខណៈពិសេសយ៉ាងម៉េចដែលធ្វើឲ្យត្រីនេះវាធ្វើឲ្យទឹកត្រីកពតហ្នឹងលំបីខ្លាំងលោកពូបាទគឺត្រីហ្នឹងគឺយើងគិតថាអ្វីដែលបានមកដោយត្រីវាស្រស់ពីសមុទ្រមកបាទអញ្ចឹងអាត្រីដែលវាស្រស់ហើយបានន័យថាវាធ្វើឲ្យគុណភាពវាល្អបាទបាទល្អហើយបានន័យថាវាសម្បូរទៅដោយប្រូតេអ៊ីនដោយសារវាមានជាតិឈាមវាអត់មានលាមកទេត្រីនេះយើងមើលទៅអត់មានទេយើងមើលទៅថាលាមកវាថាមានតូចតូចតាចតែយើងរកឃើញបាទប៉ុន្តែអ្វីដែលជាក់ស្ដែងគឺត្រីដែលយើងឃើញថាត្រីវាសម្បូរទៅដោយប្រូតេអ៊ីនឈាមតែម្ដងបាទគឺឈាមទៅយើងឡើងពីទូកមកឈាមវាក្រហមស្រស់ក្រហមវានេះហ្មងរហូតឡើងមកជាទឹកបាយហើយអានោះវាជួយយ៉ាងម៉េចទៅដល់ទឹកត្រីលោកពូឈាមនេះបាទឈាមហ្នឹងឯងតែវាធ្វើឲ្យមានប្រូតេអ៊ីនខ្ពស់ធ្វើឲ្យគុណភាពយើងខ្ពស់ដោយសារយើងទៅមើលទៅឡាបូក៏ដោយឲ្យតែទឹកត្រីប៉ៃខាងកពូនយើងទៅគឺប្រូតេអ៊ីនវាអត់ខ្វះទេគឺមានតែលើសស្តង់ដារបាទបាទលើសស្តង់ដារដែលយើងមានហើយខ្ញុំចូលមកសិប្បកម្មលោកពូប្រហែលជាមើលកន្លះម៉ោងជិត1ម៉ោងឯងគឺអត់ធុំខ្លួនស្អុយធម្មតាយើងទៅកន្លែងទឹកត្រីថាតើដោយសារលោកពូប្រើត្រីនេះឬក៏បែបណាយើងប្រើត្រីនឹង 100% ព្រោះសោះថ្ងៃនេះគឺយើងមានត្រីនឹងទៀតដែលយើងអាចធ្វើទឹកត្រីដែលអាចធ្វើទឹកត្រីបានហើយក្រៅពីត្រីនឹងក៏វាមានត្រីមួយទៀតត្រីគូនក៏អាចធ្វើបានដែរដូចជាជំនាញថាត្រីគូនក៏ប្រភេទទឹកត្រីមួយដែលអាចធ្វើទឹកត្រីបានប៉ុន្តែអ្វីដែលរសជាតិវាហើយនឹងជាតិឈ្ងុយរបស់វាចាញ់ត្រីកាកើបចាញ់ត្រីកាកើបឬក៏ត្រីកញ្ចក់កបីនេះនិយាយដោយឡែកទឹកត្រីកញ្ចក់កបីបាទហៅទឹកសាបវិញត្រីយាត្រីលិញអានឹងផ្សេងមួយទៀតហើយពោលវាតិចជាងហើយលាមកច្រើនជាងត្រីទឹកសាបប្រូតេអ៊ីនតិចជាងត្រីសមុទ្រតិចជាងហើយត្រីនឹងនិយាយចំមកយើងយកមកបើប្រទុំក្នុងធុំវាលមក់ច្រើនវាអណ្ដែតខ្លាញ់ឯងអណ្ដែតវានិយាយចំប្រភេទត្រីសបោខ្លាវាអត់ចាំនិយាយចំពូដៅវាគឺសឹកត្រីវាសរសត្រីគេសបោប្រូតេអ៊ីនហើយនិយាយចំប្រភេទទឹកត្រីគឺបានន័យថាគឺអត់មានអីក្រៅពីត្រីតែប្រភេទហ្នឹងតែវាធ្វើឲ្យត្រីហ្នឹងវាមានគេឈ្មោះវាឈ្ងុយវាឆ្ងាញ់វាលីវានេះជាត្រីដែលល្អបំផុតនៅក្នុងការផលិតទឹកត្រីត្រឹមត្រូវបាទត្រឹមត្រូវហ្នឹងឯងបាទគឺអានេះតាំងពីដូនតាយើងមកហ្នឹងបាទតាំងពីដូនតាលោកដល់ឥឡូវហ្នឹងអញ្ចឹងបងប្អូនដែលចូលចិត្តទឹកត្រីនេះជាទឹកត្រីដែលចេញមកពីសមុទ្រហ្មងបាទហើយបានស្ដាប់ហើយមិញខ្ញុំចូលមកនេះនិយាយរួមឃើញអូយធុងធំធំមែនទែនហើយធុងឈើលោកពូបានបញ្យលឲ្យថាជាធុងដែលជួយឲ្យការផលិតទឹកត្រីហ្នឹងវាឆ្ងាញ់ឆ្ងាញ់បាទវាឆ្ងាញ់វាឈ្ងុយបាទហើយមិញលោកពូនិយាយថាត្រីនេះវាជាប្រភពនៃប្រូតេអ៊ីនត្រីកញ្ចក់កបីនេះបាទហើយក៏អង់ឈូវីបាទបងប្អូនដែលនៅស្រុកក្រៅបាទខ្ញុំជាពិសេសខ្ញុំជឿថាបងប្អូនដែលនៅអាមេរិកនៅអូស្ត្រាលីឬហើយប្រកាសជាចង់ទិញទឹកត្រីនេះយកទៅបាទយកទៅញ៉ាំឲ្យព្រោះវាត្រីដែលនៅកពតយើងតែម្ដងបាទហើយនេះជាមោទនភាពរបស់ស្រុកខ្មែរយើងខ្លាំងដោយសារយើងមានត្រីដែលមានគុណភាពធ្លាប់ម៉ាក់ខ្ញុំគាត់ទិញអង់ឈូវីហ្នឹងគេហៅប្រហុករបស់បារាំងហ្នឹងហើយពូជត្រីអង់ឈូវីហ្នឹងតែម្ដងគេយកទៅធ្វើប្រហុកគ្រូចេះពាក់ព័ន្ធនឹងត្រីនេះយើងមិនមែនធ្វើតែត្រីមួយទេបាទតែពិតអាតូចតូចមួយទៀតគេយកមកធ្វើប្រអកត្រីអូត្រីល្ហុងបាទបាទអ្នកដែលនំពេញឬអ្នកនៅកពតរកពតនៅកពតមានបាទមានបាទច្បាស់ថាដឹងតែស្គាល់ត្រីហ្នឹងតែម្ដងត្រីហ្នឹងតែម្ដងដោយសារគេយកមកប្រឡាក់ជាមួយកលីងជាមួយល្ហុងគេធ្វើផ្អកល្ហុងបាទហើយត្រីហ្នឹងគឺ
គេអត់យកធំគេយកតូចជាងរបស់វានេះបាទអញ្ចឹងវាធ្វើប្អកល្ហុងនិយាយចំទៅវារសជាតិឈ្ងុយអាវាឈ្ងុយអាកកលីយើងផងបាទអាល្ហុងដែលយើងដាក់ទៅវាកាច់អង្គស៊ីវានឹងកាច់វាធ្វើឲ្យអាត្រីហ្នឹងវាស្វិតវានិយាយចំវារសជាតិវាឆ្ងាញ់បែបបែបអូបោះប្អកបាទសម្រាប់ត្រីបែបមួយយ៉ាងស្អាតមែនទេដល់ពេលប្អកល្ហុងត្រីកាគឹមនោះយ៉ាងបាទអ្នកដែលនៅកពតស្គាល់បាទក្នុងពេជ្រខ្លះស្គាល់ដែរខ្លះក៏អត់ស្គាល់ច្បាស់ដែរពីបែបណាអោលហុងទឹកត្រីការកើមបាទអានេះក៏ជាលក្ខណៈមួយថាការកែច្នៃអាចបានច្រើនបាទសំខាន់អ្វីដែលការធ្វើរបស់យើងយើងមានអ្នកដែលធ្វើផ្អកគេអាចយកត្រីទៅធ្វើដូចគ្នាចឹងបាទបាទលោកគ្រូឃើញធុងច្រើនណាស់នៅក្នុងរោងនេះតើមួយឆ្នាំប្រហែលជាប្រមាណតោនលោកគ្រូត្រីមួយឆ្នាំឆ្នាំយើងអាចថាចូល30 40តោន50តោនរហូតដល់100តោនយើងចូលរហូតក្នុងមួយឆ្នាំដែរចូលមួយវគ្គពីរវគ្គបាទបាទអញ្ចឹងតាមរដូវវាព្រោះរដូវវាជារដូវត្រីវាឡើងតាមទៅពីសបោទៅអាចប្រហែលជា100តោនបាទបាទហ្នឹងយើងសំខាន់គឺពេលរដូវវាមានភ្លៀងធ្លាក់ខ្យល់ជួខ្លាំងអីចឹងទៅទូគេចាក់ច្រើនបាននៅពេលហ្នឹងបាទអញ្ចឹងពេលហ្នឹងដែលយើងបោចូលក្នុងទឹកត្រីព្រោះយើងអត់មានបញ្ចូលបានរាល់ខែទេបាទវារដូវវាហើយត្រីនេះយើងអត់ទាន់មានការចិញ្ចឹមនៅកពតទេត្រីខ្ញុំគិតថាបងអ្នកចង់ចិញ្ចឹមបងបាក់ចិញ្ចឹមមិនដឹងចិញ្ចឹមដឹងឲ្យនុយស្អីហើយត្រូវការបរិមាណទឹកវាបិចព្រោះត្រីហ្នឹងជាលំហសមុទ្រអូវាឡើងលេងមកលេងនៅលំហសមុទ្រមកលេងលោតនិយាយថាដូចអាភាសាការគើមនោះខ្ញុំតាមខ្ញុំចាំថាភាសាវៀតណាមហ្នឹងណាវាការនៅត្រីហ្នឹងណាគើមនៅបាយអញ្ចឹងឡើងដូចបាយសអញ្ចឹងបាទយើងធ្វើឡើងដូចបាយសបាទវាឡើងទៅអញ្ចឹងហើយអញ្ចឹងទៅយើងមើលទៅនៅពេលវាឡើងមកសស្គុះពេញសមុទ្រអញ្ចឹងបាទហើយពីដើមគេមានតកងទូកគេតកងទូកគេអានោះខ្លាំងណាស់គេមើលនេះត្រីស័យអញ្ចឹងគេមើលគោដៅដែលត្រូវវាយត្រីហ្នឹងវាមិនហើយអ្នកលើតកងគេមិនជាថាត្រូវទៅណាទៅណាវាយទីណាទីម៉ងវាមិនធ្វើវាមិនដើម្បីយកត្រីហ្នឹងមកគឺអ្នកនេសាទគាត់មានក្រុមហ៊ុនរបស់គាត់ទៀតពូនរបស់គាត់ប៉ុន្តែឥឡូវនេះវាបច្ចេកវិទ្យាវាទំនើបបាទអញ្ចឹងគេមើលត្រីស័យទៅតាមគេមើលត្រីស័យហើយទូកហ្នឹងចេញទៅចាប់ចំតាតាអញ្ចឹងគេដឹងហ្មងឥឡូវវាខុសពីមុនណាពីមុនគាត់បែបផែនផ្សេងវាថាយើងធ្វើទឹកត្រីអញ្ចឹងបាទគឺចាស់ពីដល់មុនគាត់ធ្វើរបៀបម៉េចហើយដល់ក្រោយឡាគេរបៀបថាបច្ចេកវិទ្យាប្រព័ន្ធរបៀបម៉េចដែលយើងហងៃយើងច្រកដើមគាត់បាយស្ទិនបាយល្មមៗឥឡូវយើងមិនទៅធម្មតាយើងណាយើងកែឆ្នៃពីគាត់មកបានន័យថាយើងច្រកតាមពីអាខ្នាតូចតម្រូវទីសាគេចូលចិត្តខ្នាតូចខ្នាប៉ណាយើងប្រឹងអានេះប្រើម៉ាស៊ីនច្រើនខ្ញុំប្រើម៉ាស៊ីនទៀតកាប់មិញហ្នឹងគឺប្រើម៉ាស៊ីន standard តែម្ដងច្រកគឺខុសកាលពីចំនួនដែលលោកពូចាប់ដើម30ឆ្នាំមុនបាទណាខុសគ្នាមុនធ្វើដៃអីចឹងដែរពួកមីអ្នកយើងត្រូវការលៀងដបក៏លៀងដៃចឹងទៅឥឡូវអត់ឯងសេរីអស់ហើយបាទពួកដោយសារយើងយកស្តង់ដារជាតិស្តង់ដារអន្តរជាតិចឹងយើងតម្រូវតាមបែបផែនបច្ចេកវិទ្យាថ្មីហើយនឹងស្តង់ដារលោកពូពេលចាប់ដើមដំបូងលោកពូមើលឃើញថានេះគឺជាកេរដំណែលដ៏មានតម្លៃរបស់ដូនតាយើងបាទជាពិសេសគឺអ្នកកពតហ្មងលោនមកដល់ពេលនេះទៅមើលឃើញយ៉ាងម៉េចចាក់ខប់វិស័យម៉េចជាមួយនឹងទឹកត្រីងៅហេងកពតនេះបាទយើងគិតថាអ្វីដែលចាក់ខប់វិស័យហើយនឹងយើងអាចដំណើរការតទៅមុខនិរន្តរភាពនោះយើងពិតជាខិតខំបានអញ្ចឹងសប្ដាហ៍នេះយើងតាំងពីកូវីដមុនកូវីដក៏ដោយក៏យើងនៅតែព្យាយាមបុគ្គលិកកម្មករនៅធ្វើការរហូតអភិវឌ្ឍខ្លួនអភិវឌ្ឍរហូតហើយយើងនិយាយចំទៅយើងមិនមែនតែនេះទេយើងគិតថាជ្រុងមួយសម្រាប់ខេត្តដែលជាវាថាជួយដល់សង្គមបាទ
អ្នកចាក់ត្រីគឺបានន័យថាយើងមកផ្នែកមួយដែលយើងជួយអ្នកដែលអ្នកនេសាទនេសាទដើម្បីគាត់ទិញចំណូលព្រៃទីចំណូលរបស់គាត់ដើម្បីយូរមកជីវភាពរបស់គាត់បានហើយមកផ្នែកទៀតទៅលើអំបិលក៏ជាផ្នែកមួយកម្មករបុគ្គលិកដែលធ្វើការនៅខ្សែអំបិលហ្នឹងគាត់ក៏បានតម្រៃពីដែលយើងទិញពីអំបិលហ្នឹងមកធ្វើទឹកត្រីហ្នឹងដែរបាទបាទហើយយើងនៅវិចខ្ចប់នៅស្អីជុកជុំជ្រុលច្រើនហើយដែលយើងប្រើវត្ថុធាតុដើមនៅក្នុងស្រុកយើងបាទនេះហើយជាកាក់ចាក់កុំផ្សាយវិញឆ្ងាយដែលយើងគិតថាយើងត្រូវតែពង្រឹងវាទៅខំធ្វើម៉េចឲ្យនិរន្តរភាពនេះលោកវូចង់បញ្យល់ថាទឹកត្រីមួយដបនេះគុណតម្លៃវាធំណាស់ធំមែនតានេះទេគឺតាំងពីកអំបិលក៏កពតពតត្រីក៏កពតបាទអូយើងគិតថាយើងបានអាអ្វីសេដ្ឋកិច្ចក្នុងស្រុកយើងយើងបានថាបើយើងបានលំហោដោយរបៀបអញ្ចឹងយើងគិតថាយើងបានច្រើននៅភាគអឺដែលយើងបានចូលសេដ្ឋកិច្ចជាតិយើងបាទយើងអត់ទៅទិញតកគេបើយើងទិញតកគេយើងបាត់សម្បត្តិភាគរយហើយបាទតែយើងសម្រាប់ឲ្យពោធិធម៌ទៅគេសម្រាប់យើងឲ្យទៅអ្វីទៅគេអញ្ចឹងយើងនៅសល់តិចតួចសម្រាប់តែយើងទេអញ្ចឹងរបស់នេះគឺរបស់យើងអាចថាជួយជាតិជួយស្រុកយើងបានច្រើនបើរកអ្វីដែលយើងគិតខប់បាទអញ្ចឹងតោះអ្នកនាងបានស្ដាប់ហើយបាទជាពិសេសខ្ញុំចង់ផ្ដាំសារមួយទៅដល់បងប្អូនកំពុងរស់នៅស្រុកគេបាទនៅអាមេរិកនៅអឺរ៉ុបបាទនៅអូស្ត្រាលីនៅថៃនៅនៅកូរ៉េអីផ្សេងផ្សេងបាទយើងរួមអាស៊ីគឺត្រូវការទឹកត្រីច្រើនបាទហើយនេះគឺជាទឹកត្រីរបស់ខ្មែរយើងរបស់អ្នកកពតដែលមានគុណភាពហើយលោកភូបានបញ្យល់ហើយហើយខ្ញុំចុះមកមើលនេះតោះទៀតបាទហើយសង្ឃឹមថាទាំងអស់គ្នានឹងនាំគ្នាគ្រប់គ្រងបាទទឹកត្រីរបស់ខ្មែរយើងហើយនាំគ្នាធ្វើទឹកត្រីរបស់កពតមួយនេះឲ្យវាល្បីទៅដល់ប្រទេសក្រៅបាទវាជាមោទនភាពវាគឺជាប្រភពចំណូលធំសម្រាប់សកលខ្មែរដោយលោកពូបានបញ្យល់អ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះទឹកត្រីនេះទៅអនាគតឥឡូវនេះលោកពូកំពុងតែរៀបចំស្តង់ដានេះគឺគិតថាវាលក្ខណៈអន្តរជាតិហើយយើងនឹងអាចមានប្រទេសផ្សេងផ្សេងគេមកទិញទឹកត្រីពីកពតទៅដែរណាពូបាទយើងរងថ្ងៃនេះយើងស្តង់ដាជាតិស្តង់ដាអន្តរជាតិហើយយើងក៏បានសហការជាមួយជលផលស្តង់ដាមួយទៀត CUS របស់ជលផលមួយទៀតគឺគ្រប់គ្រងទៅលើត្រីលើអីហ្នឹងអញ្ចឹងយើងមើលមិនមែនថាយើងយកតែកន្លែងផលិតទេយើងយករហូតដល់វត្ថុធាតុដើមដែលបានត្រីមកហ្នឹងយើងស្តង់ដាយើងជាប់រហូតតាមពីវត្ថុធាតុដើមរហូតបានយើងដល់ធ្វើហើយវាថាផលិតកម្មសម្រាប់បានផលិតផលសម្រាប់រហូតដល់តែខ្សែផលិតកម្មរហូតដល់តុបបាយដែលយើងញ៉ាំអញ្ចឹងយើងធ្វើឲ្យទៅស្តង់ដារមួយគេឲ្យវាប្រព័ន្ធវារហូតតាំងពីសមុទ្ររហូតចាប់ពីសមុទ្រមករហូតដល់តុបាយអានេះជាគោលដៅដែលយើងឆ្លាញ់ដែលយើងខិតខំទាំងអស់គ្នារួមទាំងបុគ្គលិករបស់យើងដែលគាត់ខិតខំដើម្បីធ្វើម៉េចជំនះនៅឧបសគ្គនៅរាល់ការរំបាក់យើងត្រូវទីមទានៅអ្វីមួយដែលយើងចង់បានមកវិញគឺទឹកត្រីកពតយើងធ្វើម៉េចឲ្យមាននូវនិរន្តរភាពហើយឲ្យបានការនាំចេញទៅក្រៅឲ្យបានអ៊ីនកម្ពុជាយើងនឹងទៅដល់ស្រុកគេបើឡប3នៅស្រុកគេមកថាតម្រូវនៅក្នុងខេត្តឬក្នុងប្រទេសយើងឯងដើម្បីគោលដៅចាក់គោលដៅយើងគិតថាប្រមាណឆ្នាំទៀតក៏យើងស៊ូដែរស៊ូរហូតដល់ថ្ងៃដែលយើងអាចនាំផលិតផលនឹងមួយអាចនាំចេញទៅក្រៅបាទអរគុណលោកពូអញ្ចឹងឥឡូវនេះយើងមានប្រមាណមុខដែលលោកពូកំពុងកែច្នៃនេះឃើញមានទី1អានេះវាហៅមានរូបកប៉ាល់ហើយត្រីកញ្ចក់ក្បីនឹង1កពតបានទឹកត្រីយើងខ្ញុំចង់ផ្ដោតទៅលើបញ្ហាទឹកត្រីយើងមាន1ឆ្នាំបានន័យថាទឹកត្រី1ឆ្នាំយើងមានដាក់នេះបន្ទុំ1ឆ្នាំ
អូបាទអានេះឆ្នាំអូអានេះចាស់ជាងបាទឯចាស់ជាងបានជាថាទឹកត្រីវាចាប់ពី7 8ខែទៅវាឲ្យការងុំពវៀនហ្នឹងឈ្ងុយហ្នឹងវាឲ្យមកយើងបាទប៉ុន្តែអ្វីល្អជាងគេបំផុតគឺមួយឆ្នាំបាទបាទដែលហូរតក់តក់តក់មកយើងច្រកហ្នឹងគឺបានតែទឹកត្រីឆ្ងាញ់ជាងគេគឺមួយឆ្នាំមួយឆ្នាំឡើងបាទមួយឆ្នាំឡើងទៅយើងញ៉ាំបានហើយបាទបាទអញ្ចឹងក្រៅពីមួយឆ្នាំយើងអាចឲ្យវាងុំជាងហ្នឹងវាខាប់ជាងហ្នឹងបានតែថាចូលប្រភេទទឹកត្រី2ឆ្នាំអូអញ្ចឹងអានេះខាប់ជាងអាមួយនេះបាទអានេះវាគុណភាពវាល្អជាងមួយនេះវាគុណភាពវាដោយសារឯងដោយសារវាភេរវលាវានឹងមានពេលវេលាញ៉ាំមួយឆ្នាំទៀតទុកកាន់តែយូរកាន់តែល្អកាន់តែយូរកាន់ល្អទឹកត្រីដែលយើងអត់ទាន់ប្រើរបស់អ្វីចូលតាទីហោយើងប្រើស្ករចូលអត់ប្រើចូលសម្រាប់អំបិលលេខត្រីហ្នឹងយើងមិនទុកមួយឆ្នាំពីរឆ្នាំទេអាចទុក10 20ឆ្នាំក៏បានដែរអូដោយសារវាដូចជាស្រាមួយដែលយើងទុកហាងកាន់តែយូរកាន់តែល្អបបចាស់ចាស់ពីដើមគាត់ថាគីឡូដល់កប់ដីទុកញ៉ាំញ៉ាំទៀតកាត់ទៀតអាហ្នឹងរឿងមួយទៀតដែលគាត់ថាញ៉ាំតិចតិចឯងគាត់ញ៉ាំថាញ៉ាំមកកូនពេកអញ្ចឹងទៅហើយគាត់ដាក់មួយទឹកដូងបាទបាទគាត់ផឹកហើយគាត់ផឹកមួយទឹកដូងពេលព្រលឹមឡើងបាទអញ្ចឹងធ្វើឲ្យសុខភាពគាត់កដៅចេញភីភីនៅពេលដែលគាត់ចុះសមុទ្រចុះគាត់អាហ្នឹងយើងតាមចាស់ចាស់ពីមុនគាត់មានមួយទេបាទខ្ញុំមិនដឹងទៅមិនដឹងថាអូទឹកត្រីទុកកាន់តែយូរកាន់តែល្អឥឡូវយើងគិតមើលមានអីអំបិលត្រីបាទហើយភេរវៈដែលយើងវាកាច់វាអង្គស៊ីវាទៅមុខនោះគឺភេរវៈវាពីឆ្ងាយទៅម្ខាងខែទៅខែត្រូវការបាទសេតុណ្ហភាពធម្មជាតិទៀតវាត្រូវការកម្ដៅធម្មជាតិរបស់យើងចូលមកដល់ហ្នឹងបាទបែរយើងបាទយូរតិចបែរយើងដូចស្ទីមអញ្ចឹងអញ្ចឹងនៅក្នុងនោះវាត្រូវការសេតុណ្ហភាពវាងុំវាពីមួយខែទៅមួយខែមួយខែទៅមួយខែវាថាពីទឹកវាទឹកក្រហមឈាមហ្នឹងទឹកបាយហ្នឹងរហូតវិវត្តវារហូតដល់ទឹកថ្លាយើងក៏ទឹកដូចថ្លាថ្លាដែលយើងតក់អត់នៅក្នុងភូមិមួយទឹកដូចថ្លាចេញមកយើងយើងអត់មានដាក់សារជាតិដាក់សារទុកទេអត់ទេអត់ទេទឹកព្រៃយើងគិតថាសូយោមអំបិលហ្នឹងគឺវាការពារនៅរាល់អ្វីដែលគេថាមេរោគមេរោគវិវត្តរបស់វាបាត់ហើយអាហ្នឹងយើងនិយាយពីសារជាតិតែនេះហើយបើថាបន្ទាប់មកវាមានលម្អមកលេខ3លេខទៅអានេះយើងត្រូវមានស្គរជុំមួយនេះលេខ3ដើម្បីឲ្យវាមួយនេះលេខប៉ុន្មាននេះចូល5ឆ្នាំអានេះអូនេះកាន់ពិសេសទៀតនេះហើយវាដោយសារអានេះកាន់តែឆ្ងាញ់អានេះវាជា2ឆ្នាំអានេះ5ឆ្នាំអានេះជាលក្ខណៈមួយគេថាអ៊ីតូអានេះទឹកត្រីនិយាយចំវាងុំខ្លាំងរបស់វាទៅវាទៅជារសជាតិត្រីវាថាបាទវាសុទ្ធសាច់ត្រីដំណក់មិញលពូហៅថាទីតូទីតូអាហ្នឹងញ៉ាក់ដែលគេអอร์ដឺយើងគេចង់បានទឹកត្រីប្រភេទហ្នឹងបាទវាសារបច្ចេកទេសមួយសម្បៅលើទឹកត្រីដែលបិទរយៈពេលវែងបាទបិទរយៈពេលវែងមានគុណភាពល្អគុណភាពល្អហ្នឹងហើយបាទពាក់ព័ន្ធបញ្ហាអ្វីដែលយើងនិយាយចំឲ្យដើម្បីសុខភាពបាទហើយលោកពូជួយបញ្យល់តិចមើលអា5ឆ្នាំនេះញ៉ាំមិនអា2ឆ្នាំនេះញ៉ាំទៅវាមិនហើយអា1ឆ្នាំនេះញ៉ាំទៅវាយ៉ាងមិនខ្ញុំចង់អាវិញខ្ញុំគិតថាខ្ញុំខ្លះយល់ហើយយល់ពីបញ្ហាការប្រើប្រាស់ហើយបើដោយសារយើងមានរំដាប់វាទឹកត្រីដែលមានរំដាប់ដែលថាទីហោក្រោម1ឆ្នាំអាទឹកត្រីដែលយើងធម្មតាលេខ3អីចឹងណាបាទអានឹងគេសម្រាប់យកស្លយកទៅបុកត្រីបុកអីព្រោះទៅបុកទៅវាបាត់រសជាតិរួយដាក់ខ្ទឹមដាក់អីចូលទៅអានឹងយើងប្រើមកបែបផ្សេងសម្រាប់លេខ3ចលក់បាទអានេះលេខ3បាទហើយដល់ពេលយើងអាចយកអានេះយើងអាចយកនេះបានហើយអានេះព្រោះអត់មានអាមធុនទៀតវាក្រោមនឹងទៀតអូមានអាក្រោមនឹងទៀតហ្នឹងហើយនៅតែសារវាប្រូតេអ៊ីនតិចជាងហ្នឹងអាក្រោមនឹងគេយកទៅស្លបាទច្រើនគេយកទៅស្លហើយយកទៅវាបុកទឹកត្រីបុកអីហ្នឹងបាទអានឹងយើងក៏ញ៉ាំបានដែរមិនថាបានបានទេគ្រាន់តែប្រូតេអ៊ីនតិចជាងនេះបាទបាទហើយព្រោះមួយឆ្នាំទៅបានន័យថាយើងយកមកចលក់អីបានហើយបាទបាទហើយចាត់ចំឲ្យនេះហ្មងអានេះគឺ2ឆ្នាំនេះចលក់ដល់ដឹងថាវាដឹកជាងបាទដឹកជាងយើងដឹកនឹងយ៉ាងម៉េចទៅដឹកទៅបានន័យថាយើងចលក់ទៅវាជាតិ
ទឹកថៃវាងុំនៅក្នុងមាត់យើងវាវាចាំវាពេញពេញវាពេញរ៉ាអាមួយស្រាលអាមួយមួយឆ្នាំវាចាប់ដើមគាត់ឲ្យតែនេះហីតែពេលឡើងអា2ឆ្នាំជលក់ហើយជក់មាត់មកបាទនេះអាកាហ្វេយ៉ាងកាហ្វេក្រាស់ជក់មាត់កាហ្វេក្រាស់ដាក់ទៅដឹងថាអូរសជាតិកាហ្វេហ្មងនេះដាក់ដល់ដិតហ្មងហើយនៅធម្មតាកាហ្វេមួយទៀតថាអ្នកនិយមត្រូវលមមនឹងគាត់ត្រូវគាត់ទូទៅត្រូវបាទបាទគាត់ដាក់មកដឹងថាអូហ្នឹងដឹងថាកាហ្វេអានេះដឹងថាអូដាក់ទឹកថៃគាត់ថាអ្នកដែលចេះញ៉ាំគាត់ដឹងថាអូអាយទឹកថៃមកគេដិតដិតវាធ្ងន់បាទបាទហ្នឹងអា2ឆ្នាំហើយតទៅ3ឆ្នាំជលក់ទៅមិនទៅអា3 3ឆ្នាំហ្នឹងអានឹងញ៉ាំទេ5ឆ្នាំអានេះគេធ្វើអីទេថាអានេះគេញ៉ាំយកមកគេញ៉ាំលក្ខណៈឆៅតែម្ដងអញនិយាយតែទេអីទៅធ្វើវាទៅវាតិចតិចវាញ៉ាំជលក់សាច់ថាជាប់នៅអ្វីថាលក្ខណៈធម្មជាតិរបស់តែម្ដងបានន័យថាយើងជលក់ប្រហែលវាឆ្ងាញ់ប៉ុណ្្នឹងអានេះយើងធ្លាប់ថាអីទឹកត្រីកពតញ៉ាំតែមួយបាយក៏បានណាទឹកថៃមួយបាយនេះដាក់5ឆ្នាំហ្នឹងគឺនិយាយតែម្ទេសទៅឆ្ងាញ់យ៉ាងម៉េចទេបាយធ្វើអីទៀតទេបាយថែមគាគ្រាមថែមស្អីឯណាអីណាទៀតទេយើងជលក់ទៅវាប្រូតេអ៊ីនថៃវាហ្នឹងគ្រប់គ្រាន់តែម្ដងបាទវាទីចំតែអាហ្នឹងវាត្រីដែលយើងដាក់ក្នុងធុងទឹកត្រីហ្នឹងណាបាទអំបិលវាលំហូតទៅលើហើយបាទអញ្ចឹងលំហូតយូរយូរទៅវាសល់តែត្រីដែលប្រូតេអ៊ីនដែលវាកាច់តាំងពីអាឈាមអាឆ្អឹងវាទៅកកាឈោមដែរក៏វាជួយនេះដែរវាជួយឲ្យអាលំលាយទៅលើអាអស់ហ្នឹងដែរបាទបាទប្រហែលឆ្នាំវាត្រូវបានតែឈាមទៅបាននេះវាទេណាដល់ពេលអាយុឆ្នាំទៅពេលអាឆ្អឹងវាកាត់ចូលទៅវាទៅត្រីហ្នឹងបាទបាទចឹងថាអាសារជាតិវាអាចធ្ងន់ជាងអាចមានវាថាបើយើងមើលឲ្យដិតដល់ទៅវាអាចមានសារជាតិចំច្រើនបាទហើយទាំងអស់គ្នាមើលដបការវេចខ្ចប់នេះគឺដបកៅតែម្ដងបាទនេះជាទឹកត្រីលេខ1របស់អ្នកកម្ពុជាហើយខ្ញុំជឿថាបងប្អូនបានស្ដាប់ហើយអូយចង់សាកហ្មងបាទចង់សាកអាចនោះនេះទៅទិញនៅតាមទីផ្សារទៅបាទម្នាក់ម្ដងម្នាក់ម្ដងហើយខ្ញុំរំពឹងថាប្រសិនបើមានបងប្អូននៅក្រៅប្រទេសបាទហើយបើទាំងអស់គ្នាអាចនាំចេញពីស្រុកខ្មែរបានបាទចូលរួមជួយមួយលពូដើម្បីទាញឲ្យយាហោងៅហេងកពតនេះកាន់តែល្បីទៅអនាគតទឹកត្រីខ្មែរអត់ចាញ់ប្រទេសនៅអាស៊ីផ្សេងៗទៀតទេដោយសារដោយលពូបាននិយាយអញ្ចឹងមើលរបៀបបតុមទឹកត្រីក៏ពិសេសជាងគេហើយត្រីរបស់កពតនេះក៏ពិសេសដែរទៀតបាទបាទពីសមុទ្រមកស្រស់ស្រស់ហើយយកមកប្រឡាក់អំបិលអំបិលនៅកពតយើងដឹងថាសារជាតិរ៉ែសារជាតិចិញ្ចឹមរបស់វាគ្រប់គ្រាន់ទៀតមិនមិនដូចអំបិលខាងក្រៅដែលមានរើវាថាអំបិលនិយាយចំកពតយើងហ្នឹងសម្រាប់របស់ជនបរទេសក៏គាត់ទទួលស្គាល់ថាអំបិលកពតយើងល្អដែរជាលំហសមុទ្រមកហើយគេធ្វើតាមលក្ខណៈធម្មជាតិបាទបាទអញ្ចឹងតាមវិស្រែមួយចំស្រែមួយលហូតដល់បានអំបិលមកអាហ្នឹងក៏នៅក្នុងខេត្តកំពតយើងដែលយើងហកសពថ្ងៃនេះយើងបានកតាធម្មជាតិគេថា2ហ្នឹងហើយជាវត្ថុធាតុដើមពិសេសរបស់យើងដែលយើងអាចធ្វើទឹកត្រីបានល្អបាទអរគុណលោកពូហើយសង្ឃឹមថាជារួមអ្នកកំពតជាពិសេសយកអ្នកកពតហើយញ៉ាំទឹកត្រីមកពីប្រទេសផ្សេងណាបាទតោះនេះត្រូវតែនាំគ្នាអ្នកកពតត្រូវតែនាំគ្នាគ្រប់គ្រងផលិតផលរបស់កពតបាទហើយបាទបញ្ហានេះតែអតិជនគាត់នឹងចាប់អារម្មណ៍ហូបបាននេះហ្នឹងគាត់ថាវាអ្វីថាយើងជួយជួយរបស់ក្នុងស្រុកបាទវាធ្វើឲ្យយើងចំណេញអ្នកគ្នាទេចំណេញអ្នកគ្នាហើយជាហៅកពតគឺកាន់តែល្បីយើងល្បីម្រេចកពតហើយឥឡូវយើងមានទឹកត្រីកពតដែលលពូកំពុងតែស្វាស្វែងដើម្បីធ្វើឲ្យយហោមួយនេះល្បីនៅលើឆាកអន្តរជាតិហើយចឹងទេបាទអ្នកកពតត្រូវមានមោទនភាពហើយនាំគ្នាប្រើទឹកត្រីនេះទាំងអស់គ្នានៅក្នុងភោជនីយដ្ឋានអ្នកទាំងអស់គ្នានៅក្នុងផ្ទះហើយណែនាំទៅដល់បរទេសដែលមកស្រុកខ្មែរ
ឲ្យនាំគ្នាស្គាល់ថាណែយើងក៏មានទឹកត្រីដែលផលិតចេញពីត្រីអង់ឆូវីបានពួកគាត់ស្គាល់ត្រីនេះជាត្រីដែលល្បីហើយជាត្រីដែលមានគុណភាពហើយមាននៅក្នុងសមុទ្រកពតយើងតែម្ដងបាទលោកពូចុងក្រោយមានអីផ្ដាយផ្ដាំទៅដល់អ្នកទស្សនាដែរលោកសូមអរគុណដល់អតិថិជនទាំងអស់ហើយដែលអរគុណដល់បងអូនដែលជាបានមកចុះដល់ទីតាំងខេត្តកពតពលយកព័ត៌មានបាទជួយសបផ្សាយបាទទទួលលីដល់អតិថិជនបន្ថែមទៀតនេះជាករណីពិសេសសម្រាប់យើងខ្ញុំអញ្ចឹងខ្ញុំក៏មានអ្វីក្រៅពីការអំណរអរគុណដល់បងអូនទាំងអស់ហើយនឹងអរគុណដល់អ្នកប្រើប្រាស់ទឹកត្រីងោហេងដែលជិត30ឆ្នាំហើយដែលគ្រប់តោឲ្យទឹកត្រីងោហេងមាននិរន្តរភាពបើរហូតដល់ថ្ងៃនេះបើអត់គ្រប់តោពីអតិជនទេយើងខ្ញុំទាំងអស់គ្នាក៏មិនអាចឈរជើងបានរហូតដល់ថ្ងៃនេះហើយរួមទាំងបុគ្គលិកកម្មកររួមទាំងអ្នកដែលចូលរួមទាំងអស់ទាំងអ្នកលក់អំបិលទាំងអ្នកធ្វើទឹកធ្វើត្រីចាប់ត្រីហើយទាំងអ្នកវិច្ឆ័យផ្សេងផ្សេងទៀតសិតតែបានរហូតដល់20 30ឆ្នាំនេះសត្វដោយសារអតិជនគ្រប់គ្រងបាទបើគ្មានអតិជនគ្រប់គ្រងទេអញ្ចឹងបានន័យថាទឹកត្រីកពតក៏អត់មាននិរន្តរភាពហើយក៏គ្មានទីឈ្មោះរហូតដល់ថ្ងៃនេះដែរអញ្ចឹងវាអាចបាត់បង់និយាយថាចំនួនដែលដូនតាយកទុកឲ្យយើងហើយយើងអត់ចេះប្រើផលិតផលដែលល្បីរបស់គាត់ហើយយើងទុករបស់គាត់ចោលហើយយើងទៅប្រើផលិតផលផ្សេងអានេះយើងខាតបងទាំងអស់គ្នានេះជាការចូលរួមដល់សកម្មហើយដែលធ្វើឲ្យយើងខ្ញុំពង្រឹងនិងបង្កលក្ខណៈសម្បត្តិភាពដើម្បីឲ្យថាស្តង់ដារនិរន្តរភាពរបស់ខ្ញុំនឹងទៅមុខហើយនឹងឈានទៅពួតជែងទីសាទាំងប្រជាជាតិនិងអន្តរជាតិដើម្បីធ្វើម៉េចឲ្យគេតំណែរបស់កពតសក្តានុពលខេត្តកពតនឹងឲ្យល្បីទៅលើឆាកអន្តរជាតិអានេះចាក់ពុះវិស័យនៃគោលបំណងដែលយើងចង់បានបាទអរគុណច្រើនពូអរគុណបាទ